going up here, aren't it? Top. ខ្ញុំមានតែមេរៀនគេមួយមួយនេះវាខ្លាប់ទៅទេក្រាមគេឆាតក្នុងក្រុមហ្នឹងអត់មិនទិញហើយបោះចោលណាបោះចោលសោះទេមេរៀនចាក់សោណាមើលមើលធ្វើតាមវាអត់លឿនទេមេរៀនតាំងបីឆ្នាំមុនណា
Yo, mola, ahí no está.